សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណុចផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទ ដើម្បីយកជ្រាបកាន់តែច្បាស់អំពីរឿងរ៉ាវរបស់មាសសុខសុភីដែលលឺដំណឹងថានឹងចូលផលិតកម្មក្លាស៊ីក៏ដូចជាផលិតកម្មហងមាសជាចាមរ៉ាមរយរយម្ដងខាងនេះម្ដងខាងនោះតែពេលនេះលិខិតដំណឹងច្បាស់លាស់ហើយថានិន្នាមាសសុខសុភីនឹងចូលនៅផលិតកម្មមួយណាពេលនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលខ្ញុំ តាមមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចាប់ស្ក្រាបនឹងឡាយឲ្យឆានែលជាខ្ញុំម្នាក់មួយផងពិតជាភ្ញាក់ផ្អើលក្រោយពីមានការទម្លាយថាតារាចម្រៀងមាសសុខសុភីនឹងចេញមុខនៅក្នុងផលិតកម្មថ្មីគឺផលិតកម្មរៀមរបស់អ្នកលោកលេតាមអនឡាញនឹងជាតារា គេឃើញមានវត្តមានតារាចម្រៀងរូបនេះលេចមុខថតរួមគ្នាជាមួយអ្នកនាងស្រីអូនគ្រាដែលមានសុខសុភីបានចោះជួបជាមួយនឹងក្មេងប្រុសវះកាត់លលាក្បាលម្នាក់កាលពីប៉ុន្មានសប្តាហ៍មុននោះហើយជាង5ខែហើយដែលទស្សនិកជនជាច្រើនទន្ទឹងរង់ចាំដំណឹងនៃការបង្ហាញមុខជាផ្លូវការក្នុងផលិតកម្មថ្មីរបស់តារាចម្រៀងអ្នកនាងមានសុខសុភីបន្ទាប់ពីនាង ធ្លាប់បង្ហើបថាស្នាដៃបទចម្រៀងនិងផលិតកម្មថ្មីនឹងត្រូវបោះបង្ហាញក្នុងអំឡុងខែធ្នូខាងមុខនេះផលិតកម្មថ្មីដែលតារាចម្រៀងរូបនេះនឹងចូលច្រៀងគឺមិនមែនជាផលិតកម្មហងមាសឬក៏ផលិតកម្មក្លាស៊ីនៅវត្តត្រាទេដូចជាការិចាក់កត់នោះមានការទម្លាយថាតារារូបនេះនឹងចេញមុខនៅក្នុងផលិតកម្មរៀមដែលជាផលិតកម្មថ្មីរបស់អ្នកនាងស្រីអូន ប្រភពថ្មីអ្នកចិត្តដិតរបស់តារារូបនេះបានបញ្ជាក់ផងដែរថាមានសុខសុភីពិតជាបានចុះកិច្ចសន្យាដំបូងជាមួយផលិតកម្មខាងលើក្នុងរយៈពេលមួយឆ្នាំមានការបញ្ជាក់ទៀតថាផលិតកម្មថ្មីមែនប៉ុន្តែអ្នកនាងស្រីអូនបានចាយលុយច្រើនសន្ធឹកសន្ធាប់លើការផលិតស្នាដៃថ្មីដោយដែលធ្លាប់បានដឹងអំពីគុណភាពនៃការផលិតឈុតផ្សព្វផ្សាយពាណិជ្ជកម្មកម្រិតខ្ពស់ គូឲ្យចាប់អារម្មណ៍មួយដែលពេលអំឡុងខែកញ្ញាកន្លងទៅប្រភពថាមានសុខសុភីនឹងចេញបទចម្រៀងក្នុងអំឡុងខែធ្នូខាងមុខនេះខណៈដែលបទចម្រៀងមួយចំនួនបានត្រៀមរួចស្រេចហើយជាមួយនឹងការសម្រិតសម្រាំងផលិតដោយបច្ចេកទេសពិសេសកាមេរ៉ាដែលផលិតកម្មនេះប្រើគឺមានតម្លៃថ្លៃកប់ពពកមិនធ្លាប់មានប្រើនៅកម្ពុជាយើងឡើយ ក៏ជាបច្ចេកវិទ្យាកាមេរ៉ាទំនើបចុងក្រោយដែលក្រុមហ៊ុនលំដាប់ហូលីវូដប្រើប្រាស់ផងដែរមានអ្នកលើកឡើងផងដែរថាក្រៅពីតារាចម្រៀងមានសុខសុភីផលិតកម្មនេះក៏នឹងបានទាញយកតារាចម្រៀងតារាកំប្លែងមួយចំនួនចូលរួមទៀតផងដែរដែលមានការបង្ហើបថាមានដូចជាតារាកំប្លែងនៃគ្រឿននិងអ្នកនាងខ្ញុំនឹងចូលច្រៀងក្នុងផលិតកម្មថ្មីមួយនេះផងដែរ ទោះបីជាយ៉ាងណានៅមិនទាន់អាចស្វែងរកការបញ្ជាក់ពីផលិតកម្មរៀមបាននៅឡើយទេក៏នៅមិនទាន់អាចសន្និដ្ឋានបាននៅឡើយទេថាតើសន្ទុះទីផ្សារបទចម្រៀងក្នុងផលិតកម្មថ្មីរបស់អ្នកនាងស្រីអូននឹងអាចហក់ឡើងបានកម្រិតណាដោយការចុះកិច្ចសន្យារបស់ជារយៈពេលមួយឆ្នាំរបស់អ្នកនាងមានសុខសុភីក៏ត្រូវបានគេដឹងថាដើម្បីបន្តស្ទាបស្ទង់ទីផ្សារមួយ ដើម្បីងាកបន្តឬបញ្ចប់កិច្ចសន្យាក្នុងរយៈពេលខ្លីចា៎ដូច្នេះអត្ថបទព័ត៌មានតកតឹងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពី Channel ខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel ខ្ញុំសូមអរគុណនិងសូមគោរពលា